ការប្រជាឆាននៃសាធារណរដ្ឋខ្មែរចាប់តាំងពីខែកុម្ភៈឆ្នាំ1971មកយុវជនដែលគ្រប់គ្រងរបបសាធារណរដ្ឋបែកចេញជាពីរបពួករបបសាធារណរដ្ឋខ្មែរកើតឡើងសឹងតែឥតបានព្រៀងទុកជាមុនរីឯអ្នកសាធារណរដ្ឋនិយមក៏ពំបានត្រៀមលក្ខណៈផ្សព្វផ្សាយដល់ប្រជាពលរដ្ឋអំពីសារៈសំខាន់នៃរបបនេះដែរខុសប្លែកពីបដិវត្តបារាំងដែលមានទស្សនវិទូកវីនិងអ្នកនិពន្ធជាបង្អែកយ៉ាងរឹងមាំរបបសាធារណរដ្ឋខ្មែរតាមបែបបច្ចាំប្រទេសមានតែបញ្ញវន្តមួយក្រុមតូចប៉ុណ្ណោះដែលយល់ថាដែលយល់ដឹងអំពីឧត្តមគតិនៃរបបនេះបើគ្មានបញ្ហាវិតកងយកទឹកដីខ្មែរទៅប្រើប្រាស់ដើម្បីធ្វើសង្គ្រាមតទល់នឹងអាមេរិកទេនោះគឺបើគ្មានការទម្លាក់សម្ដេចនរោត្តមសីហនុទេនោះជាពិសេសបើគ្មានបញ្ញវន្តខ្មែរដែលស្អប់ខ្ពើមរបបប្រជានិយមហើយដែលប្រឆាំងនឹងកុម្មុយនីសទេនោះរបបសាធារណរដ្ឋក៏ប្រហែលជាមិនបានត្រូវប្រកាស7ខែក្រោយការទម្លាក់សម្ដេចនរោត្តមសីហនុដែរជាការពិតហើយដែលថានៅពេលនោះបញ្ញវន្តភាគច្រើននាំគ្នាគាំទ្រពួកកុម្មុយនីសដែលមានការឧបត្ថម្ភពីសម្ដេចនរោត្តមសីហនុក៏ប៉ុន្តែនៅចំពោះមុខការបាត់បង់អធិបតេយ្យនិងបរណភាពដែនដីដោយប្រកាច់ពំបានពួកអ្នកសាធារណរដ្ឋនិយមតាមបែបប្រចាំប្រទេសក៏បានទទួលទូនាទីប្រវត្តិសាស្ត្រមួយដ៏សំខាន់នៅពេលនោះតែម្ដងទៅរីឯទំនាស់ដែលស្ដែងឡើងយ៉ាងច្បាស់នៅថ្ងៃ27មេសាឆ្នាំ1972ជាទំនាស់រវាងនិស្សិតប្រកាន់របបសាធារណរដ្ឋដែលមានឧត្តមសេនីយ៍លន់ណុននៅពីក្រោយនិងនិស្សិតប្រកាន់អ្នកអង្គម្ចាស់សិរិមតៈក្នុងនាមជាអ្នកសាធារណរដ្ឋដូចគ្នាគឺមិនមែនជាទំនាស់រវាងអ្នកសាធារណរដ្ឋនិងអ្នករាជជានិយមឡើយទោះបីមានស្នូលអ្នកអភិរក្សចំនួនក្រោយនៅក្នុងក្រុមចុងក្រោយនេះក្តីអ្នកខ្លះទៀតតួយ៉ាងលោកឈៀងកំសួរអតីតប្រធានសមាគមអាសេហ្គាហ្វនៅប្រទេសបារាំងជាដើមជាអ្នកដែលប្រាថ្នាចង់ឲ្យខ្មែរវិលមករកអត្តសញ្ញាណវប្បធម៌ដ៏រុងរឿងរបស់ខ្លួនវិញបើនិយាយឲ្យចំទំនាស់នាថ្ងៃ27មេសាឆ្នាំ1972ជាទំនាស់ដណ្ដើមអំណាចរវាងក្រុមអ្នកនយោបាយសាធារណរដ្ឋប្រឆាំងនឹងកុម្មុយនីសដូចគ្នាតែប៉ុណ្ណោះតាមទម្លាប់របស់អ្នកនយោបាយខ្មែរមេខ្លោម្នាក់ម្នាក់តែងតែខិតខំប្រម៉ែប្រមូលយុវជននិងបញ្ញវន្តឲ្យមកគ្រប់គ្រងប្រយោជន៍ផ្ទាល់ខ្លួនរបស់ពួកគេប៉ុន្តែ
ចំពោះអ្នកដែលមានគំនិតទៀងត្រង់ហើយចង់បានរបបសាធារណរដ្ឋពិតប្រាកដវិញជាពិសេសអ្នកដែលមានគោលជំហរឯករាជ្យមិនចូលចិត្តការប្រកាន់បព្វពួកគេបានคลายខ្លួនទៅជាជួនទទួលរងគ្រោះដោយសាររបបនេះទៅវិញព្រោះតែពួកគេហ៊ានរិះគន់តេះឌៀលអកប្បកិរិយាមិនគូកបីនៃពួកអ្នកឱកាសនិយមដែលបានឆ្លៀតយករបបសាធារណរដ្ឋធ្វើជាឈ្នន់ឧត្តមគតិដែលជាគោលដៅកាលបើបានអំណាចហើយតែងតែคลายទៅជាកំបិតមកពីអ្នកអន្តរឹសខ្លះបានប្លន់យកសមិទ្ធផលប្រវត្តិសាស្ត្រនេះទៅបំរើក្រុមគ្រួសារបពុរបស់គេធ្វើប្រងើយមួយចំណែកទៀតការកសាងសាធារណរដ្ឋបានត្រូវរាំងស្ទះព្រោះតែសង្គ្រាមសេដ្ឋកិច្ចធ្លាក់ចុះដុនដាបអំពើពុករលួយរីករាលដាលនៅក្នុងរដ្ឋាភិបាលនៅខែកុម្ភៈឆ្នាំ1971នៅពេលដែលឧត្តមសេនីយ៍លន់នល់ទៅព្យាបាលរោគនៅហូណូលូលូយុវជនពីរក្រុមចេញប្រយុទ្ធគ្នាដោយត្រង់ត្រង់តែម្ដងក្រុមមួយដឹកនាំដោយឈៀងកំស៊ូជាអ្នកការពារផលប្រយោជន៍របស់អ្នកអង្គម្ចាស់សរិមតៈក្រុមមួយទៀតដែលមានអឹមយូហៃនិងសនថាតជាអ្នកការពារបពុរបស់ឧត្តមសេនីយ៍លន់ណុនឈៀងកំស៊ូជាអតីតប្រធានសមាគមនិស្សិតខ្មែរអាសេកាហ្វនៅប្រទេសបារាំងនឹងជារដ្ឋមន្ត្រីក្រសួងប្រៃសណីនិងគមនាគមន៍រីឯអឹមយូហៃជាប្រធានសមាគមនិស្សិតនៃរដ្ឋាភិបាលស្រោចស្រង់ជាតិហើយសនផាតជាប្រធាននិស្សិតមហាវិទ្យាល័យច្បាប់បើគេមើលពីក្រៅទៅគឺហាក់បីដូចជានិស្សិតខ្មែរនៅពេលនោះទោះតែងខ្វែងកំណត់គ្នាតាមការពិតនេះគ្រាន់តែជាបច្ចេកទេសរបស់អ្នកនយោបាយខ្មែរតែប៉ុណ្ណោះឧត្តមសេនីយ៍លន់ណុនដែលនៅពេលនោះពុំបានទទួលទូនាទីដឹកនាំអ្វីសំខាន់នៅក្នុងរដ្ឋាភិបាលដូចក្រមអ្នកអង្គម្ចាស់សិរិមតៈទេគឺមានតែកម្លាំងយុវជននិងការគ្រប់គ្រងពីសំណាក់បញ្ញវន្តសាធារណរដ្ឋនិយមគ្មានជំរឿអ្វីទៀតក្រៅពីការវាយប្រហាររដ្ឋាភិបាលតែម្ដងនោះទេក្រមឧត្តមសេនីយ៍លន់ណុនចោទប្រកាន់ថាអ្នកអង្គម្ចាស់សិរិមតៈចង់ដណ្ដើមយកចង្កូតសាធារណរដ្ឋខ្មែរដើម្បីដឹកនាំប្រទេសឆ្ពោះទៅរករបបរាជានិយមវិញចាប់តាំងពីខែមីនាឆ្នាំ1972គឺចាប់តាំងពីពេលដែលឧត្តមសេនីយ៍លន់ណុនបើកយុទ្ធនាការវាយប្រហារអ្នកអង្គម្ចាស់សិរិមតៈដោយចេញមុខការរំជើបរំជួលនិងបាតុកម្មចេះតែកើតមានឡើងឥតឈប់ឈរនៅក្នុងមជ្ឈដ្ឋានគ្រូបង្រៀននិងនិស្សិតនៅទីបំផុតប
បាតុកម្មមួយដ៏ធំបានទុះឡើងនៅខែមេសាឆ្នាំ1973បាតុកម្មនេះបានត្រូវបញ្ចប់នៅក្នុងសោកនាដកម្មដើម្បីធ្វើការគៀបសង្កត់ទៅលើបាតុករអ្នកអង្គម្ចាស់ស្រីមតៈនាយករដ្ឋមន្ត្រីស្ដីទីបានបញ្ជូនកម្លាំងទៅបង្ក្រាបទាំងកំរោលតែម្ដងសោកនាដកម្មធំមួយទៀតដែលបានកើតឡើងនៅថ្ងៃ4មិថុនាឆ្នាំ1974គឺឃាតកម្មដ៏អាថ៌កំបាំងមួយទៅលើរូបលោកកែវសង្គមដែលនៅពេលនោះជារដ្ឋមន្ត្រីអប់រំជាតិនិងលោកថច្ជាដែលជាទីប្រឹក្សារបស់លោកកែវសង្គមវរៈជួនសាធារណរដ្ឋនិយមទាំងពីរអ្នកនេះបានត្រូវគេបាញ់សម្លាប់នៅក្នុងរបងនៃវិទ្យាល័យ18មីនាអតីតវិទ្យាល័យយុគន្ធររីឯដំណើរនៃសោកនាដកម្មនោះមានដូចតទៅមួយខែមុនព្រឹត្តិការណ៍នេះនិស្សិត5រូបបានត្រូវអាជ្ញាធរនៃសាធារណរដ្ឋចាប់ខ្លួនដោយហេតុតែបានបើកអង្គប្រជុំសម្ងាត់មួយនៅក្នុងវិទ្យាល័យគឺអង្គប្រជុំដែលត្រូវច្បាប់ជាធរមាននៅពេលនោះហាមឃាត់ដាច់ខាតបន្ទាប់មកនិស្សិតឯទៀតឯទៀតបាននាំគ្នាទាមទារឲ្យរដ្ឋាភិបាលដោះលែងនិស្សិតទាំង5នាក់នោះប៉ុន្តែរដ្ឋាភិបាលពំប្រើមដាច់អហង្ការនៅថ្ងៃ3មិថុនាឆ្នាំ1974នោះលោកត្រិញវ៉ាញដែលជាបពុះរបស់អ្នកអង្គម្ចាស់សិរិមតៈហើយជារដ្ឋមន្ត្រីក្រសួងឃោសនាការបាននិយាយតាមវត្ថុជាតិដាក់ទោសកំហុសអំពីការមិនព្រមដោះលែងទៅលើលោករដ្ឋមន្ត្រីអប់រំជាតិព្រឹកឡើងគឺនៅថ្ងៃ4មិថុនាសិស្សរាប់រយនាក់បាននាំគ្នាចូលមកក្នុងទីស្តីការរដ្ឋមន្ត្រីអប់រំជាតិហើយចាប់លោករដ្ឋមន្ត្រីកៅសង្គមនិងលោកថច្ជាធ្វើជាចំណាប់តែម្ដងហើយនាំអ្នកទាំងពីរទៅក្នុងវិទ្យាល័យ18មីនាយោងទៅតាមសិភៅមួយរបស់លោករស់ចន្ទ្របុត្រនៅពេលដែលពួកសិស្សនាំលោកកែវសង្គមនិងលោកថច្ជាតាមផ្លូវថ្នល់ពីទីស្តីការរដ្ឋមន្ត្រីអប់រំជាតិឆ្ពោះទៅវិទ្យាល័យ18មីនាកងកម្លាំងសន្តិសុខមានលទ្ធភាពគ្រប់គ្រាន់ដើម្បីធ្វើអន្តរាគមប៉ុន្តែផ្ទុយទៅវិញគេពុំបានធ្វើអ្វីទាំងអស់ដើម្បីជួយរំដោះលោកកៅសង្គមនិងលោកថាជាពេលដែលចំណាប់ទាំងពីរស្ថិតនៅក្នុងរបងវិទ្យាល័យស្រាប់តែស្នូកំភ្លើងបានលន់ឮឡើងហើយលោកកៅសង្គមនិងលោកថាជាក៏ដួលស្លាប់មួយរំពេចកិច្ចការនេះស្ថិតនៅក្នុងអាចកំបាំងរហូតមកដល់សប្តាហ៍ថ្ងៃនេះបាទខ្ញុំសូមបញ្ចប់វីដេអូតែត្រឹមនេះសិនសូមអរគុណ
សូមជម្រាបលាបាទ។